បាទសួស្តីថ្ងៃនេះខ្ញុំបានសូមបង្ហាញពីវីដេអូមួយដែលមកអំពីការដាក់លេខរៀងជាលេខខ្មែរនៅក្នុងតារាងឬក៏តាមរយៈការប្រើប្រាស់នៅមុខងារ numbering នៅក្នុងកម្មវិធី2016បាទទូទៅនៅពេលដែលយើងចូលក្នុងមុខងារ numbering គឺយើងសង្កេតឃើញមានលេខលតាំងលេខលំបាំងហើយនឹងចំណុចដល់របស់នោះគឺមាន A B C ជាដើមឥឡូវនេះខ្ញុំមកសូមបង្ហាញអំពីរបៀបនៃការ add លេខខ្មែរឲ្យទៅជា numbering បាទឧទាហរណ៍ខ្ញុំនៅពេលដែលខ្ញុំយកមកឆ្លាក់នៅទម្រង់លេខដែលខ្ញុំបាន add ឡើងមកអញ្ចឹងគឺវាទៅជាលេខខ្មែរបាទអញ្ចឹងសូមតាមតាមដូចតទៅទី1គឺយើងចូលទៅក្នុងមុខងារ numberingបន្តមកទៀតយើងចូលទៅក្នុង define new number format បន្តមកទៀតគឺនៅក្នុង font នេះប៉ុន្តែសូមបញ្ជាក់បងប្អូនថាក្នុងការប្រើប្រាស់លេខខ្មែរនេះគឺកុំព្យូទ័ររបស់យើងចាំបាច់ត្រូវមាន font limon font limon គឺជាប្រភេទពុម្ពអក្សរខ្មែរជំនាន់មុនបាទដោយឡែកបច្ចុប្បន្ននេះគឺយើងប្រើខ្មែរ unicodeតែពេលខ្លះកុំព្យូទ័រខ្លះគឺអត់មានហ្វុននឹងទេអញ្ចឹងក៏យើងមិនអាចប្រើបានដែរចុះនៅពេលដែលយើង scroll មកក្រោមគឺយើងសង្កេតនៅចន្លោះនៅរវាងហ្វុនបដាមដែរសអលអានេះគឺជាម៉ូដពុម្ពអក្សរខ្មែរបាទឧទាហរណ៍ខ្ញុំធ្វើយកហ្វុន limon s m oអញ្ចឹងកន្លែងនេះទូទៅហ្វុនសម្រាប់លីមូនហ្នឹងខ្នាតវាគឺអាចយកចាប់ពី20ឡើងដើម្បីឲ្យសមមាត្រឬក៏សមស្របជាមួយហ្វុនខ្មែរយូនីកូដនៅពេលយើងប្រើរបស់ដូច្នេះកន្លែងនេះគឺខ្ញុំយកទម្រង់ទំហំហ្វុនហ្នឹងគឺយក20បាទបន្តមកទៀតនៅក្នុង complex script នេះគឺយើងមិនចាំបាច់ក៏បានដែរគឺយើងត្រូវយកតែប៉ុណ្ណឹងមកបាទហើយអានេះគឺមានត្រូវការប្រើទេបន្តមកទៀតគឺយើងចុចអូខេមួយចុចអូខេមួយទៀតបាទខ្មែរយូនីកូដត្រូវនេះចង់និយាយលើពីគឺយើងចូលទៅក្នុង numbering មកគឺយើងអាចចូលយកទម្រង់បាទនេះមួយណាក៏បានដែរតើតកតងទៅនឹងជំហរហ្វុននេះគឺយើងអាចធ្វើយកលេខតែមួយរបស់ក្នុងករណីដែលយើងប្រើជំហរហ្វុនយូនីកូដចឹងពេលយើងចូល enter មកគឺមានលេខ2បាទយើងអាចយកសក់ខ្មែរយ៉ាងមកគឺមានលេខឲ្យគឺស្រួលបាទបើសិនជាយើងចង់បានសញ្ញាដកនៅខាងស្ដាំនៃលេខនេះគឺយើងអាចចូលក្នុងម្ដងទៀតមកបងពូហើយសក្ដិនេះគឺយើងថែមសញ្ញាដកមកបាទអូខេអញ្ចឹងគឺយើងបានសញ្ញាដកបាទសំបួរមានអើយជាការស្ដាប់ហើយឡាយយើងអាចចាក់លបងជាមួយនឹងការបកកោតារាឧទាហរណ៍ថាយកចំឈប់5ឌីអូខេចំណុចពេលដែលខ្ញុំចង់ដាក់លេខរៀងខ្ញុំបានឆ្លេកលេខតារានេះចូលទៅ
share ពីទីមកពីមកចូលហូមហើយខ្ញុំអាចប្រើប្រាស់ number របស់បានមិនខ្ញុំលេខខ្វះមានសំដីអងកាត់សំបុកក្នុងលោករូបមិនទំពាំងទូលដីបានចឹងវាធន់គឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណសូមជម្រាបលា